ចូលចិត្តកីឡាក៏វាយវាយបែបណាបាទគាត់ចូលចិត្តអឺកាច់កម្លាំងបាយបាទកម្លាំងបាយហ្នឹងបាទអឺតាក់ទងទៅនឹងការប្រកួតនៅប្រទេសកូរ៉េខាងត្បូងវិញអត់ណែធ្លាប់ទៅទេអត់ធ្លាប់ទេបងការទៅប្រកួតក្រៅប្រទេសជាលើកទី1ណាសម្រាប់លោកណាសម្រាប់ខ្ញុំលើកទី3ហ្នឹងលើកទី3ហ្នឹងណាបាទលើកទី1ទៅប្រទេសណាទៅម៉ាឡេលើកទី2ទៅថៃទៅថៃបាទអញ្ចឹងម៉ាឡេថៃឥឡូវលើកទី3ទៅកូរ៉េទៅកូរ៉េប៉ុន្តែទៅកូរ៉េសោះណាដូចការងារខ្លួនតិចហ៎បាទដូចជាប្រគួតដើមខ្សែក្រវ៉ាត់ទៀតណាបាទជាឱកាសដ៏ល្អមួយសម្រាប់វិឆ័យហើយបាទតើមានខ្សែក្រវ៉ាត់នៅឥឡូវអត់តន់មានទេតើមានទេបាទបាទតាមមកដឹងដូចជាមានកម្រងឲ្យលេងខ្សែក្រវ៉ាត់មិនសានហើយប៉ុន្តែកីឡាករកាត់បោះពេលហ្នឹង10ម៉ោងប្រកួតហើយបងគាត់10ម៉ោងប្រកួតកីឡាករកាត់បោះគ្រុនគ្រុនបណ្ដាតែឥឡូវទៅកូរ៉េនេះបាទបាយកាភិបដឹងទេបាយកាភិប4នាក់ដែលត្រូវលេងម៉ារ៉ាតុងរបស់យើងដឹងខ្លះហើយបងមានខ្ញុំហើយនឹងប្រកដីគុណខ្មែរហើយតាមខ្ញុំលើបងធម្មីគាត់និយាយថាមានចិនហើយនឹងមានកូរ៉េបងបាទបានម្ចាស់កែរ៉េដែរចឹងបាទបាទហើយការត្រៀមខ្លួននេះអត់អីគ្រប់គ្រាន់ណាបាទបង 100% ក្នុងការត្រៀមខ្លួនបងមើលតើក្តីសង្ឃឹមមិនដែរបាទសម្រាប់ការទៅប្រកួតនៅកែរ៉េសម្រាប់ខ្ញុំសង្ឃឹមច្រើនផ្សារហ្នឹងបាទបាទវិឆ័យធ្លាប់ប៉ះកក្តីគុណខ្មែរធ្លាប់ជួបគ្នា4លើកដែរធ្លាប់ជួបហ៎ចុះបើសិនទៅកែរ៉េជួបគ្នាទៀតមិនដែរអត់អីទេបងអត់អីទេណាបាទការជួបគ្នា4លើកហ្នឹងចាញ់មិនចាំស្នេហ៍មិនដែរចាំបានថាចាញ់គាត់ពីរហើយខ្ញុំឈ្នះគាត់ពីរហើយខ្ញុំឈ្នះគាត់ចុងក្រោយបងផាជាសម័យកូវីដ2021 2022ហ្នឹងខ្ញុំឈ្នះគាត់លើចុងក្រោយបាទចឹងលទ្ធផលស្មើហើយណាស្មើពីរឈ្នះពីរខ្ញុំតែមានបានបាទចេញទៅកូរ៉េថ្ងៃណាដែរនេះយប់ថ្ងៃទី12ថ្ងៃទី12ចេញទៅណាបាទបាទអរគុណបាទវិឆ័យជូនពរបានខ្សែក្រវ៉ាត់ក្រងលើកដំបូងសម្រាប់ខ្លួនឯងបាទបងបានមកពីកូរ៉េទៀតគឺល្អមែនទែនណាខ្សែក្រវ៉ាត់កែវប្រទេសហ្នឹងបាទអរគុណបាទជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អបងប្អូនឥឡូវនិយាយទៅកាន់បងប្អូននៅកូរ៉េទីហ្នឹងកូរ៉េបាទសូមផ្ដាំផ្ញើសម្រាប់ពុកម៉ែបងប្អូនដែលរស់នៅប្រទេសកូរ៉េដូចជាធ្វើការនៅកូរ៉េបាទកុំភ្លេចថ្ងៃទី15បាទបាទសិនជាបងប្អូនមានលក់សំបុត្រអត់អត់មានលក់ទេបងបាទសិនជាអាចមកជួយបាទគាំទ្រគុណផ្នែកទាំងអស់គ្នាអូខេបាទ